បាទស yes ួស្ត <están> oh yes. <ch> ីបងប្អូនទាំងអស់គ្នាដែលតាមដាន Channel របស់គ្រូហើយនៅក្នុងវីដេអូមួយនេះគ្រូចង់ណែនាំចំណុចមួយឬក៏ Merian ឬក៏កម្មវិធីថ្មីមួយដែលធាតតទៅនឹងការ create teacher ដោយយើងប្រើប្រាស់ទៅលើកម្មវិធី Substance Pandling Substance Pandling នៅក្នុងហ្នឹងអ្នកគណន អញ្ចឹងអឺតកតងទៅក្នុងកម្មវិធី Substance Painter នឹងគឺជាកម្មវិធីមួយសម្រាប់ create material កាលពីមុនយើង create material នៅក្នុង Photoshop ឬក៏ create texture នៅក្នុង Photoshop ឥឡូវយើងអាច create texture នៅក្នុងកម្មវិធី Substance Painter នឹងអញ្ចឹងយើងអាច import ចេញពីកម្មវិធី Maya ឬក៏ Blender ឬក៏ C D Maya for D ឬក៏3 D Max អ្នកនឹងណាครับជាស្ដែងរូបធំសាំងនេះលោកគ្រូបានគូវានៅក្នុងកម្មវិធី Maya អញ្ចឹងដើម្បីយកវាមក create texture ឬក៏បកកើត texture ដូចយើងឃើញហ្នឹងគឺយើងត្រូវហែក UV វាហើយ នៅក uh, no, ្នុង Maya យើង edit UV ហើយបាញ់យើងទៅ export វាជាជាប្រភេទ file 3DS ឬក៏ OBJ នៅក្នុងហ្នឹង OBJ នៅក្នុងហ្នឹងហើយបាញ់យើងចូលទៅក្នុងកម្មវិធី Substance Painter ហ្នឹងសម្រាប់ import យកធំសាំងហ្នឹងមកហើយយើងអាច create ឬក៏យើងអាចដាក់ material បាន រិកាយើងអាចធ្វើ texture ធ្វើអីបានដូចយើងឃើញហ្នឹងអញ្ចឹងវាងាយស្រួលដូចម្លេចគឺយើងចង់បានអីកន្លែងណាយើងគូកន្លែងហ្នឹងទៅយើងចង់បានអីកន្លែងណាយើងគូកន្លែងណាយើងអាចសរ៉េប្រាសយើងសរ៉េអីហ្នឹងទៅឬក៏យើងចូលទៅក្នុងនេះវាមាន layout វាមាន option វាមានអីឲ្យយើងកែយើងអីហ្នឹងទៅនៅក្នុងហ្នឹងនៅក្នុងហ្នឹងនៅក្នុងហ្នឹងនៅក្នុងដូចឲ្យកន្លែងនេះ យើងអាចកែយើងអាចអីឬក៏យើងដាក់ logo ដាក់អីអញ្ចឹងវាវាងាយស្រួលជាងយើងដឹងថារូបពេយើងចូលទៅក្នុង Maya វិញឬក៏ Blender 3D Max C Thema 4D យើងយើងដឹងថាវានៅកន្លែងណាអីកន្លែងណានៅកន្លែងណាអញ្ចឹងមួយទៀតគឺយើងអាច preview វាបានដែរយើងអាច preview ថាពេលវាទៅជា 3D តើឬក៏ពេលដែលយើង render ពេលដែលអី តើវាមានតម្រងឬក៏វាមានរូបរាងបែបម៉េចអាណាណាយើងអាចអឺ display វានៅលើនៅលើកម្មវិធីនឹងបានដែរនៅកន្លងនៅកន្លងនៅកន្លងអញ្ចឹងអឺលោកគ្រូនិយាយបោតទៅក្រោយវិញបន្តិចតកតក្នុងកម្មវិធី Substan Pending ហ្នឹងអញ្ចឹងកម្មវិធី Substan Pending ហ្នឹងគឺជាកម្មវិធីមួយសម្រាប់ create material ឬក៏ create texture យើងអាចថាជាកម្មវិធីមួយសម្រាប់បង្កើតនៅ teacher ដោយយើងគូជាលក្ខណៈ 3D នៅក្នុងកម្មវិធីផ្សេងផ្សេងហើយយើង import object មក import object វាមក model វាមកហើយពេលដែលយើងធ្វើ VRG យើង create UV ហើយយើង export UV របស់យើងនេះអេសស្រ័យគឺ export teacher របស់យើងហ្នឹងទៅ ទៅជា file រូបភាពឬក៏ file អីបានយើងចូលទៅក្នុងកម្មវិធីដែលយើងធ្វើហ្នឹងជាពិសេសនៅក្នុងនេះកម្មវិធី Maya ហ្នឹងយើងយករូបនឹងទៅដាក់ទៅនៅក្នុងហ្នឹងណាហើយពីមុនយើងប្រើ Photoshop គ្រាន់តែ save ហើយយើងនេះទៅបានហើយប៉ុន្តែយើងបបាក់ control V តាកន្លែងណាអីកន្លែងណាអញ្ចឹងនៅក្នុងហ្នឹងហើយ Ctrl V at fork V at fork នៅក្នុងហ្នឹងនៅក្នុងអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូណែនាំចម្ពោះ បងប្អូនដែលបានទិញក 𝐞 ចប់វីដេអូរបស់លោកគ្រូតេកតងនឹងការ render ការ render នៅក្នុងដំណាក់ដំណាក់ដំណាក់